នស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាទីមេត្រីនៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់យើងនៅយប់ថ្ងៃប្រហោះទី4ឧសភានេះយើងសូមងាកទៅចាប់អារម្មណ៍នៅទីក្រុងមូស្គូដែលរុស្ស៊ីអាងថាវិមានក្រឹមឡាំងបានរងនឹងការប៉ុនប៉ងវាប្រហារពីសំណាក់យានដ្រូនអន្តរជាតិរបស់អ៊ុយក្រែនមកពិសីនឹងចូលខ្លួនមកលំអិតព័ត៌មាននេះជំរាបសួរពិសីបាទជំរាបសួរសុជនាតពិសីរុស្ស៊ីបានអះអាងថាកាលពីយប់ថ្ងៃអង្គារឈានចូលថ្ងៃពុធកន្លងទៅនេះមានដ្រូន2គ្រឿងរបស់អ៊ុយក្រែនបានហោះសំដៅមកវាប្រហារនៅវិមានក្រឹមឡាំងនឹងប៉ុនប៉ងធ្វើឃាតលោកប្រធានាធិបតីពូទីនជាលើកទី1ហើយបន្ទាប់ពីសង្គ្រាមអ៊ុយក្រែនបានផ្ទុះឡើងដែលវិមានក្រឹមឡាំងរបស់រុស្ស៊ីបានរងការវាយប្រហារបែបនេះមែនទេពិសីបាទជាការពិតណាស់សុជនាតនេះជាលើកទី1ហើយដែលវិមានក្រឹមឡាំងបេះដូងនៃអំណាចនយោបាយរបស់រុស្ស៊ីបានក្លាយជាផ្ទាំងស៊ីបនៃការវាយប្រហារបែបនេះយោងតាមការអះអាងរបស់ភាគីរុស្ស៊ីភ្ជាប់ដោយរូបភាពវីដេអូផងនោះគេឃើញយានដ្រូន2គ្រឿងបានផ្ទុះនៅលើទីលានខាងក្នុងវិមានក្រឹមឡាំងតែម្ដងដ្រូនទី1ផ្ទុះវេលាម៉ោងប្រមាណជា 2:27 នាទីរំលងអាធ្រាត្រឈានចូលថ្ងៃពុធម្សិលមិញផ្ទុះចំពីលើដំបូលកំពូលដំបូលវិមានព្រឹទ្ធសភារបស់រុស្ស៊ីចំណែកដ្រូនទី2ផ្ទុះម៉ោងប្រមាណជា 2:43 នាទីរំលងអាធ្រាត្រចំពីលើវិមានប្រធានាធិបតីរុស្ស៊ីតែម្ដងរុស្ស៊ីបានប្រកាសថាគេបានបើកការស៊ើបអង្កេតហើយស្ដីពីការវាយប្រហារភេរវកម្មពីសំណាក់អ៊ុយក្រែនដែលប៉ុនប៉ងសម្រាប់លោកប្រធានាធិបតីពូទីនវិមានក្រឹមឡាំងបានអះអាងថាគឺប្រព័ន្ធការពារផ្លូវអាកាសរបស់រុស្ស៊ីដែលបានបាញ់កំទេចទម្លាក់យានដ្រូនទាំងពីររបស់អ៊ុយក្រែននេះបានទាន់ពេលវេលាក្រឹមឡាំងបានចោទថាគឺអ៊ុយក្រែនមានចេតនាប៉ុនប៉ងធ្វើឃាតលោកប្រធានាធិបតីពូទីនដោយផ្ទាល់តែម្ដងហើយនៅព្រឹកមិញនេះក្នុងសន្និសីទកាសែតលោកឌីមីត្រីពេឆកូវអ្នកនាំពាក្យវិមានក្រឹមឡាំងបានចោទដោយចំចំតែម្ដងថាអ៊ុយក្រែនក៏មិនមែនធ្វើដោយចិត្តឯងនោះទេគឺវាច្បាស់ណាស់ដែលអាមេរិកជាអ្នកបញ្ជាប្រាប់ឲ្យធ្វើអ្នកនាំពាក្យវិមានក្រឹមឡាំងបានចោទថាអាមេរិកនិងអ៊ុយក្រែនគឺជាអ្នកបានខុបខិតគ្នាវាយប្រហារមកលើវិមានក្រឹមឡាំងនឹងចង់ធ្វើឃាតលោកពូទីនប៉ុន្តែកាលពីថ្ងៃម្សិលមិញលោក Zelensky ប្រធានាធិបតីអ៊ុយក្រែនបានថ្លែងពីប្រទេសហ្វាំងឡង់មកថាអ៊ុយក្រែនគ្មានអ្វីពាក់ព័ន្ធនឹងរឿងការវាយប្រហារដោយយានដ្រូននៅវិមានក្រឹមឡាំងនោះទេលោកបានបន្ថែមថាវាមិនមែនជាកម្មវត្ថុយោធារបស់អ៊ុយក្រែនឡើយដែលទៅវាយប្រហារដល់វិមានក្រឹមឡាំងកណ្ដាលទីក្រុងមូស្គូនោះអ្វីដែលកងទ័ពអ៊ុយក្រែនធ្វើគឺការពារតែទឹកដីភូមិស្រុករបស់ប្រជាជនអ៊ុយក្រែនតែប៉ុណ្ណោះដូច្នេះតើគេគួរជឿទុកចិត្តកម្រិតណាដែរពិសីលើការចាត់ប្រកាន់របស់រុស្ស៊ីនេះបាទសុជនាតលោកអង់តូនីប៊្លីនកិនប្រមុខការទូតអាមេរិកបានលើកឡើងថាអ្វីក៏ដោយដែលចេញពីមាត់មូស្គូគឺគេមិនត្រូវជឿទុកចិត្តភ្លាមៗទេត្រូវតែពិនិត្យមើលឲ្យបានច្បាស់លាស់សិនដោយគ្នាដែរលោកស្រីកាធីនកូឡូណារដ្ឋមន្ត្រីក្រសួងការបរទេសបារាំងបានលើកឡើងនៅព្រឹកមិញនេះថាលោកស្រីមិនជឿទេព្រោះករណីវាយប្រហារដោយយានដ្រូនរបស់អ៊ុយក្រែនដល់កណ្ដាលទីក្រុងមូស្គូបែបនេះវាគឺជារឿងចម្លែកខ្លាំងណាស់គូបញ្ជាក់ដែរសុជនាតថាជុំវិញករណីវាយប្រហារនៅវិមានក្រឹមឡាំងនេះវាបានបង្កើតឲ្យមានចម្ងល់ច្រើនណាស់ទីមួយភាគីរុស្ស៊ីបានប្រើប្រាស់បណ្ដាញផ្សព្វផ្សាយព័ត៌មានយ៉ាងព្រោងព្រាតប្រកាសថាយានដ្រូន2គ្រឿងរបស់អ៊ុយក្រែនត្រូវបានបាញ់ទម្លាក់ទាន់ពេលវេលានៅពីលើវិមានក្រឹមឡាំងក៏ប៉ុន្តែគេមិនបានបញ្ជាក់អ្វីទាំងអស់ថាយានដ្រូននោះជាប្រភេទអ្វីម៉ូដែលអ្វីឲ្យពិតប្រាកដទេហើយដ្រូននោះត្រូវបានបាញ់បង្ហោះចេញពីទីកន្លែងណាក៏មិនបានបញ្ជាក់ដែរមួយវិញទៀតយើងដឹងរួចមកហើយថាតាំងតែពីខែមករាដើមឆ្នាំនេះមកកងទ័ពរុស្ស៊ីបានដាក់ប្រព័ន្ធខែលការពារផ្លូវអាកាសនៅតាមទីតាំងយុទ្ធសាស្ត្រសំខាន់ៗខាងក្នុងនិងជុំវិញទីក្រុងមូស្គូលើដំបូលអាគារធំៗមួយចំនួនជាក់ស្ដែងគេបានដាក់បញ្ឈរប្រព័ន្ធមីស៊ីលប៉ាន់ស៊ី S1 និងប្រព័ន្ធរ៉ាដាការពារផ្លូវអាកាស
S-400 ដែលរុស្ស៊ីតែងតែអួតថាមានសមត្ថភាពពូកែខ្លាំងណាស់តែសួរថាហេតុអ្វីបានជានៅតែរបូតបណ្ដោយឲ្យមានដ្រូន2គ្រឿងហោះទៅដល់ខាងលើវិមានក្រែមឡាំងដែលជាបេះដូងនៃស្ថាប័នអំណាចនយោបាយរបស់រុស្ស៊ីបែបនេះវាមានន័យថាប្រព័ន្ធខែលការពារផ្លូវអាកាសដែលរុស្ស៊ីខំអួតកន្លងមកនោះតាមពិតទៅវាគ្មានបានការឬក៏យ៉ាងណាការពិតទៅសុជនិតអ្នកជំនាញខ្លះបានទទួលស្គាល់ថាអ៊ុយក្រែនមានដ្រូនមួយប្រភេទឈ្មោះថា UG-22 Airborne ផលិតដោយក្រុមហ៊ុនអ៊ុយក្រែន UK Airjet ដែលអាចហោះចម្ងាយប្រមាណជា800គីឡូម៉ែត្រពូលគឺអាចហោះទៅដល់ទីក្រុងមូស្គូដែលមានចម្ងាយប្រមាណជា500គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនក៏ប៉ុន្តែគ្មាននរណាជឿថាយានដ្រូននេះអាចគេចផុតពីសំណាញ់ប្រព័ន្ធខែលS400 របស់រុស្ស៊ីនោះទេអសុជនិតមានន័យថាដ្រូនដែលបានប៉ុនប៉ងវាប្រហារនៅវិមានក្រមឡាំងនោះវាអាចជាការរៀបចំឆាកល្ខោនរបស់រុស្ស៊ីឬក៏យ៉ាងណាដែរពិសីបាទសុជនិតនេះគឺជាការសង្ស័យមួយព្រោះថាធាតពិតរុស្ស៊ីអាចមានហេតុផលចំណេញច្រើនតាមរយៈការរៀបចំឆាកល្ខោនបែបនេះទី1ការប្រកាសថាមានករណីប៉ុនប៉ងវាប្រហារមកលើវិមានក្រមឡាំងពីសំណាក់អ៊ុយក្រែនបែបនេះគឺអំណាចនយោបាយរុស្ស៊ីចង់ផ្ញើសារប្រាប់ប្រជាជនរុស្ស៊ីឲ្យភ័យនិងភ្ញាក់ខ្លួនថាឃើញទេពួកអ៊ុយក្រែនពួកអាមេរិកចង់រួមគ្នាកំទេចវិមានក្រែមឡាំងហើយចង់ធ្វើឃាតលោកពូទីនទៀតសាររបៀបនេះវាអាចជាសារឃោសនាដើម្បីប្រមូលអូសទាញទឹកចិត្តប្រជាជនរុស្ស៊ីឲ្យរួមគ្នាដើរពីក្រោយលោកពូទីនដើម្បីបន្តធ្វើសង្គ្រាមតទៅមុខចំណុចមួយទៀតគឺការប្រឌិតរៀបចំឆាកល្ខោនបែបនេះវានឹងអាចคลายជាលេសដែលភីគីរុស្ស៊ីយកជាហេតុផលដើម្បីសំអាងការពារចំពោះការវាយប្រហារសង្ស័ករបស់ខ្លួនទៅថ្ងៃខាងមុខទៅលើអ៊ុយក្រែនយ៉ាងណាមិញកម្ដៅកំហឹងពីក្រុមអ្នកនយោបាយជាតិនិយមរុស្ស៊ីបានចាប់ផ្ដើមឆេះកាន់តែខ្លាំងហើយតាមរយៈការអំពាវនាវឲ្យរុស្ស៊ីត្រូវតែសង្ស័កឲ្យចាស់ដៃទៅលើអ៊ុយក្រែនពេញមួយថ្ងៃពុតម្សិលមិញមន្ត្រីនយោបាយធំៗរបស់រុស្ស៊ីបាននាំគ្នាចេញមុខជាបន្តបន្ទាប់ប្រកាសថារុស្ស៊ីត្រូវតែសងសឹកជាក់ស្ដែងលោក Vyacheslav Volodin ប្រធានសភាជាន់ទាបរុស្ស៊ីបានហៅឲ្យកងទ័ពរុស្ស៊ីត្រូវតែប្រើអាវុធពិសេសដើម្បីវាយកំទេចឲ្យចំទីតាំងកណ្ដាលនៃរដ្ឋាភិបាលអ៊ុយក្រែនតែម្ដងហើយលោក Dmitry Medvedev អតីតប្រធានាធិបតីរុស្ស៊ីបានប្រកាសថារុស្ស៊ីត្រូវតែសម្លាប់លោក Zelensky ចោលតែម្ដងទៅដើម្បីឲ្យឆាប់ចប់រឿងដោយថ្នមពាក្យជាងនេះវិមានក្រមឡាំងវិញបានប្រកាសថាគេសូមរក្សាសិទ្ធិវាយប្រហារសងសឹកទៅលើអ៊ុយក្រែនយ៉ាងណាមិញនៅវេលាទៀបភ្លឺព្រឹកថ្ងៃពហុនេះសុជនិតរុស្ស៊ីបានបើកការវាយប្រហារដ៏ធំមកលើអ៊ុយក្រែនរដ្ឋធានីគៀវត្រូវបានរងការវាយប្រហារជាលើកទី3ក្នុងរយៈ4ថ្ងៃចុងក្រោយនេះផ្អែកតាមក្រសួងការបរទេសអ៊ុយក្រែនក្រៅពីមីស៊ីលគឺកងទ័ពរុស្ស៊ីបានប្រើយានដ្រូនបំផ្ទុះគ្រាប់បែកអត្តឃាតចំនួន24គ្រឿងមកកាលពីយប់មិញនេះដែលក្នុងនោះចំនួន18គ្រឿងត្រូវបានកងទ័ពអ៊ុយក្រែនបាញ់កំទេចបានសេណារីយ៉ូនេះសុជនិតគឺវាជាអ្វីដែលភាគីអ៊ុយក្រែនបានលើកឡើងពលគឺភាគីរុស្ស៊ីជាអ្នករៀបចំឆាកល្ខោនប្រឌិតរឿងថាមានដ្រូនចង់វាយប្រហារមកលើវិមានក្រែមឡាំងហើយយកហេតុផលនេះជាបង្អែកដើម្បីការពារដល់ការវាយប្រហារទ្រង់ទ្រាយធំរបស់រុស្ស៊ីមកលើអ៊ុយក្រែនតែប៉ុណ្ណោះចាសសូមអរគុណច្រើនពិសេសសម្រាប់អន្តរាគមន៍នាយប់ថ្ងៃប្រហ័តទី4ឧសភានេះ RFI FF